នាព្រឹកថ្ងៃសុក្រ២កើតខែមករាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022នេះសម្តេចក្រឡាហុំសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសវត្ថភាពចរាចរណ៍ផ្លូវគោកបានអញ្ជើញដឹកនាំកិច្ចប្រជុំពិនិត្យឆ្លងសេចក្តីព្រាងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីនៅទីស្តីការក្រសួងមហាផ្ទៃកិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីអាយដំទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិសវត្ថភាពចរាចរណ៍ផ្លូវគោកអាយដំលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកអគ្គនាយករងនិងមន្ត្រីជាន់ខ្ពស់ជាសមាជិកក្រុមការងារតតែងសេចក្តីព្រាងច្បាប់ជាច្រើនរូបទៀតសម្តេចក្រឡាហោមសូខេងនៅឱកាសបើកកិច្ចប្រជុំបានមានប្រសាសន៍ថាច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកបានឆ្លងកាត់ដំណាក់កាលនៃការអនុវត្តជាបន្តបន្ទាប់ទៅតាមបរិបទនៃការប្រែប្រួលខាងសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជានិងបានឆ្លងកាត់ការធ្វើវិសោធនកម្មជាច្រើនលើកសម្តេចបន្ថែមថាដោយសារការសិក្សាបានរកឃើញថាច្បាប់កំពុងអនុវត្តជាធរមាននេះមានមាត្រាត្រូវធ្វើវិសោធនកម្មច្រើនដូច្នេះសម្តេចបានស្នើប្រមុខរាជរដ្ឋាភិបាលកម្ពុជាព្រៀងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីសម្តេចឧបនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណនឹងកោតសរសើរអាដាមតូចច័ន្ទកុសលរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនប្រធានក្រុមការងារតតែងច្បាប់ដែលបានដឹកនាំក្រុមការងារអន្តរក្រសួងរៀបចំកិច្ចប្រជុំជាច្រើនលើកច្រើនសារដើម្បីប្រមូលមតិយោបល់ធាតុចូលសំខាន់ៗរហូតឈានទៅសម្រេចបានសេចក្តីព្រាងច្បាប់ក្នុងកម្រិតបឋមនៃដំណើរការបង្កើតច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីនេះនាឱកាសនោះអាដាមតូចច័ន្ទកុសលរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនក៏បានរីកាជូនសម្តេចក្រឡាហោមនិងអង្គប្រជុំថាក្នុងចំណោមខ្លឹមសារសំខាន់ៗនោះសេចក្តីព្រាងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីនេះក៏ចែងអំពីការកំណត់ប្រភេទបទល្មើសចរាចរណ៍ច្បាស់លាស់ដើម្បីឲ្យការអនុវត្តច្បាប់មានភាពប្រសើរឡើងដែរអាដាមបន្តថាក្រុមការងារតតែងច្បាប់បានបើកកិច្ចប្រជុំ22លើករហូតឈានទៅបង្កើតបាននូវសេចក្តីព្រាងច្បាប់ថ្មីដាក់ឲ្យអង្គប្រជុំពិនិត្យនៅពេលនេះបន្ទាប់ពីអង្គប្រជុំបានស្ដាប់របាយការណ៍អាដាមតូចច័ន្ទកុសលស្ដីអំពីខ្លឹមសារសំខាន់ៗនៃសេចក្តីព្រាងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោករួចមកសម្តេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីនិងសមាជិកនៃកិច្ចប្រជុំក៏បានបន្តផ្លាស់ប្ដូរយោបល់គ្នាលើខ្លឹមសារនីមួយៗនៃសេចក្តីព្រាងច្បាប់នេះជាពិសេសខ្លឹមសារដែលត្រូវបានកែសម្រួលខុសពីមាត្រាចំនួន48មាត្រានៃច្បាប់ដែលកំពុងនៅជាធរមាន។